សូមជម្រាបសួរអ្នកខ្ញុំឈ្មោះស្រីរតអ្នកខ្ញុំជាបុគ្គលិកនៅសមាគមគ្រួសារខ្មែរនៅទីក្រុងសាន់តាអេណាអ្នកខ្ញុំសូមជម្រាបដល់បងប្អូនពូមេងលោកតាលោកយាយឲ្យបានជម្រាបថាសមាគមគ្រួសារខ្មែរមានផ្ដល់សេវាកម្មដល់ឥតគិតថ្លៃដែលមានដូចជាសេវាកម្មបំពេញក្រដាសស្នាមនិងពាក្យសុំធានារ៉ាប់រងមេឌីកាលសម្រាប់អ្នកដែលមានចំណូលតិចឬគ្មានចំណូល ធានារ៉ាប់រងសុខភាពសម្រាប់មនុស្សចាស់ដែលហៅថាមេឌីខែសេវាកម្មបំពេញពាក្យសុំផ្នែកជំនួយអាហារដែលហៅថាហ្វូតស្តេមឬខាហ្វ្រេសសេវាកម្មបំពេញពាក្យសុំជំនួយជាសាច់ប្រាក់សម្រាប់អ្នកដែលបាត់បង់ការងារធ្វើថ្មីៗនេះអានអេមផ្លយមេនអិនស្យូរ៉ិនសេវាកម្មដាក់ពាក្យសុំចូលសញ្ជាតិអាមេរិកសេវាកម្មទាំងអស់នេះនឹងផ្ដល់ជូនដល់អ្នកដែលរស់នៅតំបន់អូរេនជ់កាវធី ដែលឥតគិតថ្លៃប្រសិនបើលោកអ្នកត្រូវការជំនួយទាំងនេះឬមានសំណួរអ្វីសូមទំញាក់ទំនងមកលេខទូរស័ព្ទ 714 591 6439 ដែលមានអ្នកនិយាយភាសាខ្មែរសម្រាប់ជួយដល់លោកអ្នកជារៀងរាល់ម៉ោងធ្វើការដោយសារតែជំងឺរាតត្បាត COVID-19 សមាគមគ្រួសារខ្មែរផ្តល់សេវាកម្មជាធម្មតាតាមរយៈទូរស័ព្ទដូច្នេះហើយប្រសិនបើបងប្អូនពូមីងបានបាត់បង់ការងារធ្វើឬក៏ត្រូវបានកាត់បន្ថយម៉ោងធ្វើការដោយសារជំងឺ COVID-19 បងប្អូនពូមីងប្រហែលជាអាចទទួលបានជំនួយទាំងអស់នេះដូច្នេះសូមទំនាក់ទំនងមកយើងខ្ញុំសមាគមគ្រួសារខ្មែរយើងខ្ញុំនៅទីនេះដើម្បីជួយលោកអ្នកជានិច្ចនាងខ្ញុំស្រីរតសូមអរគុណនិងសូមជម្រាបលា